បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ថ្មីរបស់ខ្ញុំគឺ Channel ហៃមរ៉ា8អាចជានៅម៉ូតូបាទនៅក្នុង Channel របស់ខ្ញុំគឺខ្ញុំធ្វើជាវីដេអូចម្រុះសង្ឃឹមថាបងប្អូនទាំងអស់គ្នាជួយ Like Subscribe រាល់វីដេអូដែលខ្ញុំបានផុសផងហើយមានវីដេអូចំណេះដឹងជាច្រើនដែលខ្ញុំមានខ្ញុំនឹងចែករំលែកសម្រាប់អ្នកទាំងអស់គ្នាជាមួយសូមអ្នកទាំងអស់គ្នាមេត្តាជួយ share ជួយ subscribe ជួយ like channel របស់ខ្ញុំផងបាទអរគុណច្រើនសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំចង់បង្ហាញអំពីមុខងារឆាប្រតិទិនរបស់រថយន្តព្រុសពី04ដល់09បាទបងប្អូនមួយចំនួនប្រកាសជាមិនបានចាប់អារម្មណ៍នៅចំណុចឆាប្រតិទិននេះទេសម្រាប់រថយន្តព្រុស04ដល់09គឺឆាប្រតិទិនគឺមានសម្រាប់តែទ្វារខាងក្រោយតែប៉ុណ្ណោះបាទហើយទីកន្លែងរបស់វាគឺនៅទីនេះបាទគឺនៅទីនេះសំតនេះបាទគឺគេដាក់ផ្លាកឆាប្រតិទិននេះហើយនៅក្រោមនឹងយើងមានឃើញកន្លឹះមួយនេះយើងទាញកន្លឹះនេះចុះក្រោមទៅពេលនោះទ្វាររបស់យើងនៅពេលដែលយើងបិទទ្វារគឺយើងបើកអត់បានទេហើយបើយើងចង់បើកទ្វារគឺតើតើយើងនឹងទៅបើកនៅខាងក្រៅបាទបាទដូចបងប្អូនទាំងអស់គ្នាបានឃើញអញ្ចឹងមិញនេះខ្ញុំបើកនៅខាងក្នុងគឺបើកអត់ចេញទេអញ្ចឹងនេះថាមុខងារឲ្យឆាប់បន្តិចតើនេះវាដំណើរការហើយនៅពេលដែលយើងចង់បើកគឺបើកបានតែខាងក្រៅទេបាទអញ្ចឹងខាងក្រៅគឺយើងបើកបានធម្មតាចំណែកឯកលឺខាងក្នុងគឺអត់មានជាប់អ្វីទេជាប់សោទេហើយនេះបើយើងចង់ដោះវាយើងកាច់វាឡើងមកលើដូច្នេះហើយអាចបើកបានធម្មតាបាទបាទយ៉ាងម៉េចដែរបន្ទាប់ពីបានទស្សនាវីដេអូដែលខ្ញុំបានធ្វើសម្បញ្ញមិញនេះសម្រាប់មុខងារឆាបតិចតើដូច្នេះហើយបើសិនជាបងប្អូនមានចម្ងល់ឬក៏មិនយល់អំពីរបៀបប្រើឆាបតិចតើសម្រាប់យើងគ្រប់សំដៅនៅសំណួរនេះអាចខមមិននៅខាងក្រៅវីដេអូនេះបានបាទសូមជួយ Subscribe ផងបាទអរគុណច្រើនសូមជម្រាបលា